បាទសូមគោរពទៅដល់គណៈកម្មការក៏ដូចជាលោកគ្រូអ្នកគ្រូមិត្តសាសនាសិស្សទាំងអស់បាទជាពិសេសគឺមិត្តថ្នាក់ទី2នេះយើងនៅសល់តែ167ថ្ងៃទៀតទេយើងនឹងឈានដល់ការប្រឡងបណ្ឌិតហើយចឹងគ្នាយើងបានត្រៀមខ្លួនហើយនៅបាទកុំភ្លេចអសោះការសិក្សារៀនសូត្របាទអញ្ចឹងខ្ញុំបាទគឺឈ្មោះគុណឋានៈជាសិស្សថ្នាក់ទី12នៃសាលាវិទ្យាល័យអដុងតំណាងឲ្យសាលាវិទ្យាល័យអដុងនៃខេត្តកំពង់ស្ពឺហើយខ្ញុំគឺជាបេក្ខជននៅក្នុងការប្រឡងនៅក្នុងកម្មវិធីអ្នកបន្តវេនទៅលើវិញ្ញាសាមួយគឺវិញ្ញាសាការជជែកគ្នាដោយយុសាធារណៈជាភាសាខ្មែរហើយរូបខ្ញុំបាទគឺជាបេក្ខជនដែលមានលេខសម្គាល់គឺលេខក5ហើយការថតវីដេអូរបស់ខ្ញុំនេះគឺក្នុងគោលបំណងដើម្បីឆ្លើយសំណួរទៅនឹងកម្មវិធីអ្នកបន្តវេនដែលមានចំនួន5សំណួរ1តើកម្មវិធីអ្នកបន្តវេនជាអ្វីអញ្ចឹងកម្មវិធីអ្នកបន្តវេនគឺជាកម្មវិធីដែលបង្កើតឡើងដោយវិទ្យាស្ថាន CEO Master Club ដែលស្ថាបនិករបស់វិទ្យាស្ថាន CEO Master Club ហ្នឹងគឺគាត់បានបង្កើតនៅកម្មវិធីនឹងឡើងដើម្បីឲ្យសិស្សថ្នាក់ទី12គ្រប់រូបទូទាំងប្រទេសនេះគាត់អាចមានឱកាសក្នុងការចូលរួមបង្ហាញសមត្ថភាពក៏ដូចជាបង្ហាញទៅដល់គេហៅថាបង្ហាញទេពកោសល្យរបស់ខ្លួនទៅដល់អ្នកផ្សេងផ្សេងទៀតដែលជាសិស្សថ្នាក់ទី12ដូចគ្នាក៏ដូចជាមហាជនផ្សេងផ្សេងទៀតផងដែរហើយកម្មវិធីដាក់បន្តវេននេះផងដែរក៏មាននៅការបង្កើតក៏ដូចជាផ្តល់ឱកាសចំនួនវិញ្ញាសា3ទី1គឺការជជែកដេញដោលជាភាសាខ្មែរហើយទី2គឺការជជែកដេញដោលជាសាធារណៈជាភាសាអង់គ្លេសហើយអ្វីដែលកាន់តែពិសេសនោះគឺទី3គឺការប្រឡងជំនឿសិស្សបកែទូទាំងប្រទេសផងដែរ2ហើយអ្វីបានជាអូនចូលរួមក្នុងកម្មវិធីអ្នកបន្តវេនបានតែខ្ញុំចូលប្រកួតនៅក្នុងកម្មវិធីអ្នកបន្តវេននោះគឺចំណុចទី1សំខាន់គឺខ្ញុំអត់ផ្ដោតសំខាន់ទៅលើប្រាក់រង្វាន់ CLP ទេប៉ុន្តែអ្វីដែលខ្ញុំចង់បានបំផុតនោះគឺការរៀនសូត្រពីកម្មវិធីអ្នកបន្តវេនក៏ដូចជាការរៀនសូត្រពីមជ្ឈដ្ឋានខាងក្រៅនៅក្នុងសង្គមអានឹងទី1គឺជាគោលបំណងធំរបស់ខ្ញុំក្នុងការចូលរួមក្នុងកម្មវិធីហើយទី2ទៀតសោតទី2នោះគឺខ្ញុំចង់បង្កើននូវភាពក្លាហានរបស់ខ្ញុំក៏ដូចជាអភិវឌ្ឍសមត្ថភាពរបស់ខ្ញុំនឹងឲ្យកាន់តែអភិវឌ្ឍពីមួយកម្រិតទៅមួយកម្រិតព្រោះថាការនិយាយជាសាធារណៈជាភាសាខ្មែរនេះគឺបានអភិវឌ្ឍការនិយាយក៏ដូចជាអភិវឌ្ឍចំណេះដឹងរបស់ខ្ញុំពាក់ព័ន្ធជាមួយនឹងប្រធានបទផ្សេងផ្សេងជាពិសេសគឺប្រធានបទដែលទាក់ទងនឹងក្នុងសង្គមនឹងតែម្ដងបាទអានេះគឺគោលបំណងទី2ដែលខ្ញុំចូលរួមក្នុងការប្រកួតនេះហើយទី3គឺមុននឹងខ្ញុំចូលដាក់ទី12ខ្ញុំបានឃើញវីដេអូរបស់លោកគ្រូអំសេងបារាបាទដែលគាត់គឺជាប្រធានក្រុមប្រឹក្សាវិបាលរបស់ CEO Master Club ហើយខ្ញុំបានឃើញលោកគ្រូគាត់និយាយទៅគាត់ធ្វើឲ្យខ្ញុំមានភាពថាគេហៅថាចាប់អារម្មណ៍ហើយក៏ដូចជាគាត់បានបំផុសគំនិតភាពជាអ្នកដឹកនាំគាត់បាននិយាយពីកម្មវិធីតាមតោវេននិយាយពីអត្ថប្រយោជន៍នៃការទទួលផលពីការចូលរួមក្នុងការកម្មវិធីនឹងតទៅវិញនឹងគឺបានធ្វើឲ្យចិត្តរបស់ខ្ញុំនឹងចង់ដាក់ពាក្យចូលរួមប្រកួតនៅក្នុងការកម្មវិធីនឹងបន្តវិញនឹងនេះជាហេតុផលដែលខ្ញុំចូលរួមនៅក្នុងកម្មវិធីអ្នកបន្តវិញរដូវកាលទី6នេះឯង3តើការចូលរួមប្រកួតកម្មវិធីនឹងបន្តវិញបានផ្ដល់ផលប្រយោជន៍អ្វីខ្លះបាទហើយការចូលរួមប្រកួតនៅក្នុងការជជែកដេញដោលជាភាសាខ្មែរបាទគឺបានផ្ដល់ផលប្រយោជន៍ជាច្រើនដូចជាទី1គឺបាននៅបទពិសោធន៍ថ្មីថ្មីដែលពីមុនមកខ្ញុំអត់ធ្លាប់បានចូលរួមប្រកួតនៅក្នុងកម្មវិធីនឹងទេហើយនេះជាលើកដំបូងតែម្ដង
បាទហើយទី2ទៀតសោតគឺខ្ញុំបានបង្កើននៅភាពក្លាហានរបស់ខ្លួនឯងទី3គឺអភិវឌ្ឍសមត្ថភាពក៏ដូចជាភាពជាអ្នកដឹកនាំឆន្ទៈមោះមុតរបស់យុវជនបាទនេះគឺជាអ្វីដែលខ្ញុំទទួលបានពីការចូលរួមប្រកួតប្រជែងនៅក្នុងកម្មវិធីនេះបាទហើយទី4នោះគឺមានទស្សនវិស័យធំទូលាយទស្សនវិស័យយ៉ាងម៉េចគឺធ្វើឲ្យការគិតការយល់ឃើញរបស់ខ្ញុំនឹងគឺកាន់តែរីកចម្រើនជាងមុនហើយជាចុងក្រោយគឺអាចធ្វើឲ្យខ្ញុំឃើញថានៅខាងក្រៅគឺពិភពលោកនេះគឺកាន់តែធំ4តាមម្ចាស់ចេលីភីអ្នកបន្តវេននៅដើកាទី6នឹងទទួលបានអ្វីអញ្ចឹងនៅពេលដែលចូលរួមមកគួតកម្មវិធីអ្នកបន្តវេនហើយម្ចាស់ចេលីភីដែលទទួលបានចេលីភីគឺគាត់ទទួលបាននៅអាហារូបករណ៍4ឆ្នាំពេញនៅរៀននៅវិទ្យាស្ថាន CEO Master Club ពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងពាណិជ្ជកម្មហើយមួយទៀតគឺរង្វាន់លើកទឹកចិត្តគឺ Computer MacBook Pro មួយគ្រឿងដែលមានតម្លៃស្មើនឹង $1,500 5តើបងអូនមានសារដឹងគុណអ្វីខ្លះជួយចំពោះស្ថាបនិកកម្មវិធីអ្នកបន្តវេនបាទជាចុងក្រោយខ្ញុំសូមអរគុណទៅដល់វិទ្យាស្ថាន CEO ទាំងមូលជាពិសេសនោះគឺស្ថាបនិករបស់កម្មវិធីអ្នកបន្តវេនដែលបានផ្តល់ឱកាសឲ្យរូបខ្ញុំបាទក៏ដូចជាយុវជនផ្សេងៗទៀតដែលរៀននៅថ្នាក់ទី12នោះគាត់អាចមានឱកាសនៅក្នុងការចូលរួមប្រកួតនិយាយជាសាធារណៈមិនថាជាភាសាខ្មែរមិនថាជាភាសាអង់គ្លេសមិនថាចូលរួមប្រកួតប្រឡងជ្រើសសិប្បកាយទេគឺសព្វតែជាឱកាសដែលពួកខ្ញុំកម្ររបានណាហើយវាអាចជួយឲ្យពួកខ្ញុំនេះមានភាពក្លាហានមានឆន្ទៈមុមុតដែលជាធនធានមនុស្សមួយសម្រាប់ប្រទេសជាតិនៅក្នុងការអភិវឌ្ឍប្រទេសដូចពាក្យស្លោកមួយថាកាលណាប្រទេសមានសម្បូរទៅដោយធនធានមនុស្សច្រើនប្រទេសនោះនឹងមានការអភិវឌ្ឍខ្លាំងហើយមួយទៀតនោះគឺបើទោះបីជាប្រទេសខ្ញុំទូចមែនប៉ុន្តែបេះដូងរបស់យុវជនគឺមិនទូចទេបាទមុននឹងឈានដល់ទីបញ្ចប់នៃវីដេអូរបស់ខ្ញុំបាទខ្ញុំសូមអរគុណទៅដល់ជួយសនិកជនទាំងអស់ដែលបានតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយសូមជូនពរទៅដល់អ្នកទស្សនាទាំងអស់ឲ្យមានសុខភាពល្អរកស៊ីមានបានហើយជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសិក្ខាបល្យ8ឆ្លៀងឆ្លៀងឡើយប៉ុន្តែបងប្អូនកុំភ្លេចណាជួយបោះឆ្នោតឲ្យខ្ញុំបាទផងគឺមានលេខសម្គាល់លេខក5តាមរយៈ link ដែលគេបានដាក់នៅខាងលើតាមរយៈ page អ្នកបន្តវេនបាទសូមអរគុណ